សូមជួយទីស្ដាប់ដួងចិត្ត សួស្តីប្រិយមិត្តជាទីគោរពនិងជាទីមេត្រីបាទនេះគឺជាការផ្សាយរបស់វិទ្យុគ្រួសារFM កែសប្រាំបួនចុចប្រាំមេហ្គាហឺតនៅក្នុងនីតិស្ដារដួងចិត្តបាទនីតិយើងមានផ្សាយជូនរៀងរាល់ថ្ងៃប្រហោះនៅម៉ោង4ទៅដល់ម៉ោង5ល្ងាចហើយនីតិយើងគឺជានីតិទីមួយដែលយើងចង់ជួយទៅដល់ប្រិយមិត្តក្នុងការស្អាងឬក៏លើកទឹកចិត្តទៅដល់ប្រិយមិត្តដែលកំពុងតែជួបប្រទះនៅបញ្ហាជីវិតផ្សេងៗក្នុងការរស់នៅប្រចាំថ្ងៃ ថ្ងៃនេះយើងបានលើកប្រធានបទស្វែងរកសេរីភាពក្នុងទំនាក់ទំនងបាទគឺជាប្រធានបទមួយដែលយើងតែងតែជួបប្រទះជារៀងរាល់ថ្ងៃបញ្ហាទំនាក់ទំនងនេះឯងហើយមានខ្ញុំបាទសុតកាន់ដែលជាពិធីករនិងលោកសិនសំណាងជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះបាទយើងទាំងពីរនាក់នឹងឆ្លើយតបសំណួរព្រមទាំងកិច្ចពិភាក្សាជាមួយនឹងលោកអ្នកបងប្អូនប្រិយមិត្តបើសិនជាមានចម្ងល់ឬក៏ ការអ្វីដែលចង់ពិភាក្សាឬក៏កំណត់យោបល់ផ្សេងៗនោះបាទសូមជម្រាបសួរលោកសិនសំណាងបាទជម្រាបសួរដល់លោកគ្រូកាន់ហើយក៏ជម្រាបសួរដល់ពុកម៉ែបងប្អូនដែលកំពុងតែតាមដាននិងឬក៏ស្ដាប់នៅនីតិស្ដារដួងចិត្តនេះខ្ញុំបាទពិតជាមានសេចក្តីសោមនៅរីករាយវល់មកកាន់នីតិនេះសារជាថ្មីដោយសារតែសប្តាហ៍មុនខ្ញុំបាទមានធុរកិច្ចរវល់ ប៉ុន្តែយ៉ាងណាក៏ដោយក៏សូមអោយព្រះនៅតែដឹកនាំក្នុងការដែលយើងអាចពិភាក្សាទំនាក់ទំនងជាមួយគ្នាបាទសូមអរគុណច្រើនបាទអរគុណច្រើនដល់លោកសំណាងដែលនៅតែមានតែតែនៅមានឱកាសចូលរួមនៅក្នុងការពិភាក្សាជាមួយនឹងប្រិយមិត្តនៅក្នុងនីតិស្ដារដូចចិត្តហើយទោះបីជាពេលខ្លះលោករវល់ខ្លាំងថ្ងៃនេះយើងបានលើកប្រធានបទអំពីស្វែងរកសេរីភាពក្នុងទំនាក់ទំនងសូមមុននឹងយើងចូលទៅពិភាក្សាជាមួយនឹងប្រិយមិត្តសូម លោកសំណាងបានជម្រាបជូននៅគោលបំណងក្នុងការដែលយើងលើកប្រធានបទនេះយកមកពិភាក្សាជាមួយនឹងប្រិយមិត្តបាទសូមអញ្ជើញបាទពេលលោកអ្នកលើប្រធានបទលោកអ្នកនឹងចម្លែកពីព្រោះថាទំនាក់ទំនងល្អឬទៅហើយចុះហេតុអីចាំបាច់ស្វែងរកសេរីភាពធ្វើអីទៀតខ្ញុំបាទគ្រាន់តែលើកប្រធានបទនេះដើម្បីជាការដាស់តឿនឬក៏បញ្ញាក់អារម្មណ៍ដល់លោកអ្នកឲ្យពិចារណាឡើងវិញពីព្រោះទំនាក់ទំនងមិនមែនជារឿងងាយទេវាពិបាកណាស់ នៅក្នុងការបង្កើនទំនាក់ទំនងមួយបានវាទៀមទាឲ្យលោកអ្នកយល់ហើយយកចិត្តទុកដាក់ទើបការទំនាក់ទំនងនឹងមានតម្លៃនិងនៅយូរអង្វែងបាទនោះមានន័យថាដោះខ្លួនឲ្យមានសេរីភាពបើមិនដូច្នេះលោកអ្នកនឹងទៅជាអន្តៈនេះថាតើប្រធានបទនេះមានគោលបំណងអីគោលបំណងទីមួយឲ្យលោកអ្នកយល់អំពីជីវិតពីវ័យជំទង់រហូតដល់មុនរៀបការណាគេហៅថាវ័យដែលគាត់មិនទាន់សម្រេចចិត្តឧទាហរណ៍អ្នកខ្លះគាត់ចង់នៅលីវឲ្យបានយូរបន្តិចអីចឹងណាបាទ វ័យដែលគាត់មិនទាន់សម្រេចចិត្តឧទាហរណ៍អ្នកខ្លះគាត់ចង់នៅលីវឲ្យបានយូរបន្តិចអីចឹងណាបាទអញ្ចឹងឲ្យគាត់យល់ថាបើគាត់អត់យល់ទេទំនាក់ទំនងប្រកបនឹងអាចទៅជាអន្តៈសម្រាប់ជីវិតគាត់គាត់ថាបានប៉ុន្តែថ្ងៃនេះនឹងថាតើគាត់ត្រូវរៀបចំជីវិតនៅក្នុងវ័យអ្នកខ្លះគាត់ត្រៀមនឹងរៀបការហើយអញ្ចឹងហ៎គាត់មានគូសកកគាត់អាចដាក់ថ្ងៃត្រូវគិតថារៀបការជាមួយគ្នាឆ្នាំណាហើយក៏ប៉ុន្តែគាត់អ
way that gap ping group ping ring. But that got mandanga up room, cone got young mate. Chinks and any kim bad crying load that I two ban mucham night to them and men tomb. But that I got at York, a community that young band ring and orc near. I took two that turn can't look out cone look trim. But ប្រយ័ត្នប្រយែងចំពោះមុខយ៉ាងម៉េចអានេះជាគោលដៅដែរខ្ញុំចង់ឲ្យលោកអ្នកគិតថាការទំនាក់ទំនងឈានទៅរកសេរីភាពពីពួកពេលដែលយើងមិនប្រយ័ត្នទេយើងនឹងជាអន្តរាយបាទបាទផ្ទុយទៅវិញអ្នកខ្លះក៏បដិបដោយជីវិតរហូតដល់អ្នកខ្លះសម្លាប់ខ្លួនក៏ថាបានអ្នកខ្លះរហូតដល់បាត់បង់ទៅជាគេហៅថាបាត់ផ្លូវចិត្តក៏ថាបានអ្នកខ្លះរហូតដល់លែងលះមុននឹងរៀបការបាទមានន័យថាមិនតាន់ការផងក៏លែងគ្នាបាទហើយណាបាទហើយ បាទតែមិនកោបាត់ទើបធ្វើរបងណាបាទបាទបាទយើងត្រូវត្រៀមដែរតែតែមេត្រៀមបានប្រមានគំនិតទាំងអស់នេះអានេះជាគោលដៅដែលខ្ញុំចង់ឲ្យលោកអ្នកដឹងហើយមិនត្រឹមតែប៉ុណ្ណោះយើងទាំងអស់ទាំងនៅលីវគ្រួសាររួមគ្នាយ៉ាងម៉េច
បាទសាងនៅតម្លៃគ្រួសារពីព្រោះទាំងអ្នករៀបការអ្នកដែលនៅលីវហើយជាឪពុកម្ដាយសុទ្ធសឹងតែចង្កោមគ្រួសារទាំងអស់បាទប៉ុន្តែយើងធ្វើយ៉ាងម៉េចដើម្បីសាងគ្រួសារឲ្យទៅជាគ្រួសារមួយដែលមានឱកាសដើម្បីលើកស្ទួយនូវគុណតម្លៃមួយដ៏ប្រសើរសម្រាប់ការកិត្តិយសសង្គមបាទសូមអរគុណបាទអរគុណច្រើនដល់លោកសំណាងដែលបានជម្រាបជូនគោលបំណងក្នុងការដែលយើងលើកប្រធានបទសេរីភាពស្វ័យរកសេរីភាពក្នុងទំនាក់ទំនងមកពិភាក្សានឹងជម្រាបជូនថ្ងៃនេះហើយបាទគឺសំខាន់មែនតើទំនាក់ទំនងគឺយើងតែងតែមានរាយជួបប្រទះជារៀងរាល់ថ្ងៃអញ្ចឹងយើងនឹងដឹងអំពីរបៀបស្វ័យរកសេរីភាពក្នុងទំនាក់ទំនងជាមួយគ្នានៅពេលបន្តិចទៀតបាទបន្តិចទៀតយើងនឹងពិភាក្សាជាមួយគ្នាបាទឥឡូវនេះសូមរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទមុននឹងយើងចូលទៅពិភាក្សាជាមួយគ្នាបាទកលជីវិតទទួលត្រង់អីលើជុំមងសា
ានអារម្មណ៍យ៉ាងណាទោះជាពេលលំបាកឯការងារកំសត់គ្រួសារ FM 99.5 នៅជាមួយខ្ញុំជានិច្ចដើម្បីផ្ដល់ការកំសាន្តនិងលើកទឹកចិត្តប្រិយមិត្តស្ដាប់ជាទីមេត្រីនេះគឺជាការផ្សាយនាទីស្ដាប់ក្នុងចិត្តក្នុងស្ថានីយ៍វិទ្យុគ្រួសារ FM 99.5 MHz នៅថ្ងៃនេះយើងបានលើកប្រធានបទស្វែងរកសេរីភាពក្នុងទំនាក់ទំនងដូច្នេះគឺជាប្រធានបទមួយដែលជួយស្អាងនិងស្ដារទឹកចិត្តប្រិមិត្តអំពីដំណើរនៃការរស់នៅប្រចាំថ្ងៃហើយបើសិនជាប្រិមិត្តពិបាកក្នុងការស្វែងរកសេរីភាពក្នុងទំនាក់ទំនងប្រិមិត្តអាចចូលរួមស្ដាប់នៅក្នុងការផ្សាយរបស់យើងថ្ងៃនេះឬក៏ប្រិមិត្តមានសំណួរចម្ងល់ដែលតាក់ទងនឹងប្រធានបទនេះបាទប្រិមិត្តអាចទូរស័ព្ទមកលេខ012-999-018ហើយយើងខ្ញុំនឹងស្វាគមន៍ទទួលនៅទូរស័ព្ទរបស់ប្រិមិត្តបាទជាដំបូងសូមឲ្យលោកសំណាងបានជម្រាបជូនទៅដល់ប្រិមិត្តថាតើវាមានអត្ថប្រយោជន៍ល្អនិងមិនល្អអ្វីខ្លះក្នុងទំនាក់ទំនងបាទបាទនៅពេលដែលយើងចាប់ផ្ដើមទំនាក់ទំនងនៅក្នុងវ័យដែលថាមុនរៀបការឬក៏ត្រៀមខ្លួនរៀបការរហូតដល់មានគ្រួសារណាបាទយើងនិយាយក្នុងព្រំដែនយើងមានប្តីមានប្រពន្ធហើយនៅក្នុងព្រំដែនយើងមានដៃគូគេថាគូស្នេហ៍គូទៅដឹងហើយឬក៏យើងមិនទាន់មានគូយើងហៅថានៅលីវបាទណាបាទអញ្ចឹងនៅពេលនោះយើងចាប់ផ្ដើមមានទំនាក់ទំនងហើយថាតើយើងគួរតែរៀបចំខ្លួនយ៉ាងម៉េចហើយទាំងយើងគួរតែដឹងថាឥទ្ធិពលទំនាក់ទំនងវាយ៉ាងម៉េចឥទ្ធិពលល្អនៅពេលដែលយើងចាប់ផ្ដើមទំនាក់ទំនងដ៏ល្អប្រសើរនោះយើងចាប់ផ្ដើមស្គាល់អំពីគេហៅថាអីនៅពេលស្គាល់បុគ្គលម្នាក់យើងស្គាល់ខ្លួនឯងហើយបាទបាទឧទាហរណ៍តើស្គាល់ខ្លួនឯងតាមរយៈអីតាមរយៈរូបកាយរបស់យើងមានតើកាយយើងនៅពេលដែលយើងស្រឡាញ់នរណាម្នាក់អញ្ចឹងណាបាទអានឹងខ្ញុំបាត់ភាសាថាគួយក្បែរគេក៏ភ័យដែរបាទបាទបាទអានេះមិនចាំបាច់និយាយច្រើនប៉ុន្តែគ្រាន់ថារូបកាយវាជារំញោចមួយជួយយើងដឹងថាតើកម្រិតទំនាក់ទំនងរបស់យើងកម្រិតណាណាអានេះតាមទូគេហៅចិត្តវិទ្យាគេប្រាប់ថាវាអ្នកខ្លះដូចក្មេងអញ្ចឹងយើងដឹងហើយឪពុកអោបច្រើនទៅកូនហ្នឹងមានភាពកក់ក្ដៅច្រើនបាទហើយវាក្មេងខ្លះយើងអាសាអង្អែលខ្នងអោបវាអញ្ចឹងណាបាទវានៅតែត្រូវការការស្ទាបអង្អែលនឹងឯងបាទប៉ុន្តែមិនត្រឹមតែប៉ុណ្្នឹងទេយើងឃើញថាការទំនាក់ទំនងស្គាល់ខ្លួនឯងនឹងជួយឲ្យយើងឃើញអំពីកិរិយាអារម្មណ៍វាតាមរីអារម្មណ៍ទៅទៀតបាទយើងស្គាល់នៅពេលដែលយើងស្គាល់អ្នកហ្នឹងអារម្មណ៍យ៉ាងម៉េចបាទខឹងស្រងោតស្រងាត់បាទអារម្មណ៍ពុះកញ្ជ្រោលអារម្មណ៍ស្ងប់ស្ងាត់អារម្មណ៍ទុកសោកព្រួយសបាយចិត្តក្រៀមក្រំនោះគឺជាអារម្មណ៍ដែលយើងចាប់ផ្ដើមស្គាល់ណាបាទអញ្ចឹងរឿងទី1យើងត្រូវស្គាល់ខ្លួនឯងតើអារម្មណ៍យើងយ៉ាងម៉េចនៅពេលយើងស្គាល់គេយើងគ្រាន់តែត្រឹមតែអារម្មណ៍ឬក៏យើងស្គាល់ជ្រៅជាងអារម្មណ៍ណាបាទពេលខ្លះយើងបាត់មុខគេអត់បានខ្លះអញ្ចឹងណាហ្នឹងអញ្ចឹងមួយឆ្នាំក្រោយមកឬពីរឆ្លោះគ្នាយើងបាត់មុខគេអត់បានឬក៏យើងឆ្លោះគ្នាដោយព្រោះតែមានហេតុផលត្រឹមតែអារម្មណ៍ឬក៏លើសជាងអារម្មណ៍ណាអានេះយើងត្រូវស្គាល់ហើយស្គាល់ខ្លួនឯងបាទមួយទៀតយើងឃើញថាចំណុចល្អយើងរៀនបានអំពីប្រព័ន្ធបាទរៀនបានអំពីប្រព័ន្ធតម្លៃទៅវិញទៅមកមានន័យថាខ្ញុំនៅគ្រួសារមួយផ្សេងម្នាក់ដែលខ្ញុំស្គាល់នៅគ្រួសារមួយផ្សេងបាទបាទគ្រួសារខ្ញុំមានលក្ខណៈម៉ត់ចត់មឹងម៉ាត់តែគ្រួសារប្រកបអាចជាលក្ខណៈអត់ទៅគេហៅថាសេរីនិយមពេកព្រោះថាកូនអាចដើរយប់ជ្រៅអញ្ចឹងទៅអាចប្រដែតប្រដោយមិត្តភក្តិចូលផ្ទះមិនខ្វល់ទេតែឪពុកម្ដាយយើងអត់បានទេបាទបាទគាត់ប្រដែតប្រដៅកូនអ៊ុតហើយណាបាទមិនអោយងាយនឹងគេអីទំនាក់ទំនងគេពេកបើយើងមិនស្គាល់គេណាបាទបាទបាទផ្ទុយទៅវិញគ្រួសារមួយបាទស្គាល់ណាស្គាល់ថាហៅគេមកលេងផ្ទះផងណាវាអានឹងគេថាព្រំដែនតម្លៃដែលខុសៗគ្នាហើយយើងស្គាល់តើជំរឿប្រវត្តិគ្រួសារគាត់យ៉ាងម៉េចគាត់មានតម្លៃយ៉ាងណាណាយើងចាប់បានសិក្សាហើយយើងអាចរៀនបានពីតម្លៃគេហៅថាប្រព័ន្ធនៃគុណតម្លៃគ្រួសារនឹងយ៉ាងម៉េចបាទអានេះជារឿងឲ្យមិនត្រឹមប៉ុណ្្នឹងទេយើងរៀនអំពីជំនឿបើយើងជាគ្រីបោសាត់មិនយ៉ាងហ៎បើយើងជឿព្រះយើងចូលទៅគ្រួសារនេះយើងដឹងថាគ្រួសារកម្រិតគេយ៉ាងម៉េចជំនឿគេបែបណាណាការរស់នៅរបស់គេគេឧត្តរគ្រីស្ទានគេម្ដាយអានកាពីសោះម្ដាយទៅវិហារហ្នឹងវាចាប់ដើមសង្កេតមើលហើយបាទបាទអញ្ចឹងរឿងទី3ចំណុចល្អរបស់យើងគឺយើងចាប់ដើមរៀនពីកំណត់បាទ
កំណត់ខ្លួនឯងពីព្រោះនៅក្នុងព្រះគម្ពីរជាពិសេសនៅក្នុងគុណតម្លៃក្នុងព្រះគម្ពីរចំពោះ7កូរិនថូសចំពោះ7ខ1ដល់2បាននិយាយអំពីតម្លៃដែលយើងត្រូវរៀបចំជីវិតឲ្យបានត្រឹមត្រូវបាទក្នុងជីវិតមួយដែលជាយុវជនក្តីឬក៏រៀបការសូម្បីតែក្រោយរៀបការក៏គឺថាគុណតម្លៃព្រះគម្ពីរក៏មិនបានអនុញ្ញាតឲ្យយើងទៅរួមភេទក្រៅពីគូរបស់យើងដែរបាទបាទបាទជឿជាងមានន័យថាអ្វីដែលជាគេថាការកំណត់ជីវិតព្រំដែននៅក្នុងព្រះគម្ពីរខុសពីលោកីឃើញទេអានេះជារឿងដែលយើងត្រូវនៅពេលដែលយើងចាប់ដើមស្គាល់គេថាការកំណត់ព្រំដែនរបស់យើងយើងអាចស្គាល់ច្បាស់អំពីចំណុចខ្លាំងចំណុចខ្សោយខ្លួនឯងហើយរឿងក៏ចំណុចខ្លាំងចុងក្រោយគឺយើងត្រូវស្គាល់អំពីចំណុចខ្លាំងបាទចំណុចខ្សោយរបស់យើងតើតើចំណុចខ្សោយរបស់យើងវាមកពីណាឬក៏យើងមានហើយឬក៏យើងអត់ទាន់ដឹងនៅពេលដែលយើងចាប់ផ្ដើមដឹងបាននៅពេលយើងចាប់ផ្ដើមទំនាក់ទំនងបាទបាទអូស្ងាត់ស្ងៀមណាស់ណែអត់ចេះខឹងណាទេចាប់ផ្ដើមស្គាល់គេបាទយើងចាប់ផ្ដើមខឹងអារម្មណ៍ដូចវាអត់ត្រូវចិត្តចាប់ផ្ដើមសម្ដែងចេញគេភាសាខ្មែរមួយដែរវិញកតុយលាក់កតុយឃ្វៀនណាបាទបាទបាទអានេះជារឿងដែលយើងត្រូវនេះជារឿងវិជ្ជមានឯអវិជ្ជមានទំនាក់ទំនងនៅក្នុងវ័យមួយគឺបើយើងអត់យល់អំពីការទំនាក់ទំនងទេវានឹងចងយើងហើយដូចជាបដែតបដោយពេកបាទតាមរយៈមិញហ្នឹងណាបាទយើងអត់ស្គាល់ខ្លួនឯងយើងបដោយកាយយើងទៅប្រព្រឹត្តព្រោះអានេះវាជារឿងគ្រោះថ្នាក់ព្រោះមាននកាយយើងទេដែលបើយើងសិក្សាគឺកាយនឹងឯងវាបណ្ដាលឲ្យយើងមានតម្រេតបាទតម្រេតច្រើនហើយប្រព័ន្ធតម្លៃគ្រួសារក៏ដូចគ្នាដែរអវិជ្ជមានគឺយើងទាំងអស់គ្នានឹងឯងយើងបំណើជីវិតដោយគ្មានព្រំដែនពិតប្រាកដយើងអត់ដាក់គុណតម្លៃពិតប្រាកដដូច្នេះយើងអត់ដឹងនៅកន្លែងណាទីណាដោយបណ្ដាលឲ្យយើងគ្រោះថ្នាក់ដែរវាចងយើងដូចមិនខុសពីរឿងគេថាបតិកលាមងទេណាបាទបាទបាទយើងត្រូវតែចងកលាមងអញ្ចឹងប្រព័ន្ធហ្នឹងវាជាការដែលជួយឲ្យយើងនៅក្នុងកលាមួយដ៏ល្អឲ្យយើងអាចរក្សាជីវិតយើងមិនឲ្យជាប់អន្ទាក់បាទអានេះជាការពិតបាទរឿងអវិជ្ជមានវាអាចបដោយឲ្យយើងបាទជ្រុលជ្រោះវាបដាលឲ្យយើងបាទខូចគេឈ្មោះក្នុងសង្គមជាពិសេសគ្រួសារបាក់បែកអីចឹងណាបាទហើយយើងអាចคลายទៅជាគ្រួបើនិយាយជាគ្រួសារមុនរៀបការនិងក្រោយរៀបការយើងគ្មានមូលដ្ឋានគ្រឹះទេបាទបាទពីព្រោះយើងអត់បានយកចិត្តទុកដាក់នឹងការឲ្យតម្លៃនៅការបង្ករកពិធីណាដោះខ្លួនឲ្យមានសេរីភាពណាបាទប៉ុន្តែយើងគិតថាស្រឡាញ់ប៉ុន្តែដឹងថាអីជាចំណងនៃជីវិតអពាហ៍ពិពាហ៍ដែលនាំឲ្យយើងប្រេះឆាចងយើងជាប់មិនមាននេះទេខ្ញុំចង់និយាយថាមិនឲ្យយើងស្អិតរមួតក្តីស្រឡាញ់ចងជាប់មានថាយើងទៅជាអីជាចំណងនៃទង្វើដែលយើងបានប្រព្រឹត្តណាមួយបាទវាទៅជាអីខ្សែវ័នដែលចងយើងជាប់មិនឲ្យយើងគេចផុតបាទឧទាហរណ៍ថាក្រោយមកយើងទៅរៀបការយើងមានអាចទៅជាបញ្ហាដោយសារយើងមិនគ្រឹះណាយើងអាចឆាប់លែងលះឧទាហរណ៍យើងការក្មេងពេកមានគ្រឹះវាបណ្ដាលឲ្យយើងគ្រោះថ្នាក់ដែរវាបណ្ដាលឲ្យយើងមិនបានយកចិត្តទុកដាក់នឹងចំពោះហើយបើសុំបើយើងរៀបការហើយយើងអត់បានយកចិត្តទុកដាក់វាអាចមានបញ្ហាដល់គ្រួសារគិតគូគេឈ្មោះសុំឲ្យយុវជនបាទយើងនៅមិនទាន់ការអញ្ចឹងហ៎យើងអាចបដែបដោយជាមួយមិត្តភ័ក្តិហ្នឹងគ្រួសារណាឬក៏នៅយើងនៅលីវយើងគិតថាសេរីភាពយើងមាននៅលីវបាទបាទមិនទាន់រៀបការលេងអស់ដៃសិនអ្នកខ្លះគេគិតអញ្ចឹងណាបាទបាទប៉ុន្តែត្រូវចាំថាយើងកាន់តែបដោយរូបកាយរបស់យើងប្លុកបលាយើងកាន់តែបំផ្លាញជីវិតយើងកាន់តែជ្រៅយើងគ្មានគ្រឹះនឹងសាងជីវិតនៅពេលដែលយើងក្រោយអពាហ៍ពិពាហ៍ទេអានេះហើយដែលខ្ញុំនិយាយជារឿងចំណុចអវិជ្ជមាននៅក្នុងដំណើរជីវិតដែលយើងត្រូវស្វែងរកសេរីភាពហើយត្រៀមខ្លួនឲ្យគេចផុតពីអន្ទាក់ទាំងអស់នេះដែរបាទសូមអរគុណបាទអរគុណលោកសំណាងហើយអញ្ចឹងដែលទំនាក់អតិពលល្អនិងមិនល្អក្នុងទំនាក់ទំនងហ្នឹងវាតាក់ទងនឹងការគ្រប់គ្រងឬក៏ក្រិតវិន័យឬក៏ច្បាប់អីដែរនៅក្នុងក្រុមគ្រួសារលោកបាទវាថតទៅលើប្រព័ន្ធគ្រួសារដូចខ្ញុំនិយាយមកកាលណាយើងចាប់ផ្ដើមរៀបចំជីវិតយើងពីព្រោះវាជាសេរីភាពបុគ្គលកាលណាយើងចង់ឲ្យខ្លួនគេចផុតពីចំណងដែលចងយើងជាប់នៅក្នុងគុណតម្លៃអវិជ្ជមានបាទបាទយើងត្រូវដឹងថាតើអ្វីជាប្រភពដែលនាំឲ្យយើងនាំឲ្យមានចំណងឧបមាពីដើមឡើយក្នុងសង្គមគ្រួសារដែលមានប្រព័ន្ធមួយដែលមិនល្អឪពុកមានប្រពន្ធច្រើនបាទបាទបាទម្ដាយអត់ដៃនៅផ្ទះជាងយើងដឹងអាទាំងអស់នេះដែលគេធ្លាប់ចងយើងជាប់នៅក្នុងមួយអត់មានសេរីភាពនៃអារម្មណ៍ព្រោះយើងបាទយើងនៅតែកើតទុកទូចចិត្តទូចខ្លាំងឃើញហ្នឹងគេហៅថាទីសកលនៃអារម្មណ៍
បាទបាទអូថាគាត់ទូចចិត្តទូចថ្លើមគាត់ស្រឡឹងមើលថាម្ដាយខ្ញុំអត់ដែរនៅភៀបកក់ក្ដៅនៅផ្ទះឪពុកខ្ញុំមិនដែរណាប្រើពាក្យថាឪពុកមួយម៉ាត់ណាមិនដែរមើលថែហើយជាខ្លះអ្នកខ្លះរហូតដល់ទូចចិត្តថាម៉េចឪពុកខ្ញុំមិនដែរចេះទទួលខុសត្រូវហ៎បាទបាទគាត់ស្ដីបន្ទោសមិនត្រឹមតែបន្ទោសខ្លួនក៏បន្ទោសដល់ឪពុកគាត់ទៀតអញ្ចឹងហើយសួរតែច្បាប់មានតាមពឹកប្រព័ន្ធដើមរបស់គាត់គាត់លែងមានច្បាប់ត្រឡប់ហើយម្ល៉េះហើយបានជាថ្ងៃនេះខ្ញុំចង់និយាយចេះមិនថានៅពេលដែលយើងដឹងខ្លួនឯងថាជានរណាយើងចាប់ផ្ដើមគិតពីឥឡូវទៅថាតើយើងត្រូវរកវិធីសាស្ត្រយ៉ាងម៉េចដើម្បីគេហៅម្យ៉ាងថាបដិវត្តទំនាក់ទំនងបាទមិនមានន័យយើងទៅបំផ្លាញពាក្យបដិវត្តឬពាក្យមួយម៉ាត់គេហាក់ដូចជាមួយគ្រោះថ្នាក់ប៉ុន្តែយើងកំពុងតែបដិវត្តនៃប្រពៃណីដើមដែលកំពុងតែបំផ្លាញជីវិតណាយើងត្រូវរើបំរាស់ដកខ្លួនចេញពីអន្តៈនៃចំណងអារម្មណ៍ទាំងឡាយនោះយ៉ាងម៉េចដែលបំផ្លាញជីវិតយើងហ្នឹងបាទបាទយើងសាងជីវិតឲ្យមានសេរីភាពចង់និយាយពីមុនយើងអន្តៈនៃអារម្មណ៍ឥឡូវយើងដកខ្លួនចេញពីអន្តៈឬគុកនៃអារម្មណ៍ហ្នឹងណាបាទបាទឲ្យទៅជាអ្នកដែលមានសេរីភាពនេះជាគោលបំណងប៉ុន្តែរឿងប្រព័ន្ធវាថិតនៅលើខ្លួនយើងថាតើយើងចង់រួចនោះមិនរួចវាជាច្បាប់បុគ្គលដែលយើងត្រូវកំណត់បាទបាទអរគុណច្រើនលោកសំណាងហើយប្រិយមិត្តដែលកំពុងស្ដាប់ការផ្សាយរបស់វិទ្យុខ្លួនសា FM 99.5 MHz នៅក្នុងនីតិស្ដារដូចចិត្តដែលយើងលើកប្រធានបទស្វែងរកសេរីភាពក្នុងទំនាក់ទំនងហើយលោកសំណាងបានជម្រាបជូនហើយអំពីអត្តពលល្អនិងអត្តពលមិនល្អក្នុងទំនាក់ទំនងនេះឯងបើសិនជាប្រិយមិត្តមានសំណួរឬចម្ងល់ដែលតាក់ទងនឹងប្រធានបទយើងថ្ងៃនេះបាទប្រិយមិត្តអាចទូរស័ព្ទមកលេខ012-999-018 ដែលយើងកំពុងតែធ្វើការផ្សាយផ្ទាល់នៅក្នុងស្ថានីយ៍ថ្ងៃនេះតែម្ដងបាទហើយអញ្ចឹងបើសិនជាគ្រួសារបាទឥឡូវនេះគាត់អញ្ជើញមកហើយយើងអនុញ្ញាតទទួលគាត់តែម្ដងពីជួបគ្រួសារសូមជម្រាបសួរអឡូពីជួបគ្រួសារសូមជម្រាបសួរបាទវិទ្យុគ្រូសាសូមជម្រាបសួរបាទអត់ឮមិនដឹងជាយ៉ាងម៉េចអាឡូបាទយើងអត់ឮទេយើងសូមអធិស្ឋានដែរមិនដឹងជាថាមូលហេតុអីបានជាមិនអាចទទួលបានបាទសូមលោកសំណាងបានជម្រាបជូនទៅដល់ប្រិយមិត្តយើងបើសិនជាគ្រួសារមួយឬក៏យុវជនមួយគូមានគំនិតចង់រៀបការណាតើត្រូវមានព្រំដែនអ្វីខ្លះដើម្បីមិនឲ្យជាអន្ទាក់ដល់ទំនាក់ទំនងបាទឥឡូវគាត់ជួយមកម្ដងទៀតហើយយើងសូមអនុញ្ញាតទទួលតែម្ដងវិទ្យុគ្រួសារសូមជម្រាបសួរចាំយើងសួរគ្រូបាទជម្រាបសួរច្បាស់តែបងច្បាស់ណាបាទអរគុណបងសមុទ្រណាចាបាទខ្ញុំជាគ្រូសកានមែនបាទខ្ញុំសកានហើយនឹងលោកសំណាងបាទចាំយើងសួរគ្រូសំណាងបាទបាទជម្រាបសួរបងបាទចាបាទបងបានស្ដាប់ការផ្សាយប្រធានបទរបស់យើងហើយបងចាបានស្ដាប់ហើយបាទអញ្ចឹងបងសូមអញ្ជើញតែម្ដងមានសំណួរឬចម្ងល់អីជួយសួរទៅលោកគ្រូសំណាងតែម្ដងបាទសូមអញ្ជើញចាតែជំរាបសួរលោកគ្រូសំណាងបាទជំរាបសួរបាទចាទីរបស់ខ្ញុំសូមមានសំណួរសួរលោកគ្រូបាទបញ្ហារបស់កូនខ្ញុំសត្វថ្ងៃខ្ញុំសុបាក់ជើងកូនខ្ញុំនៅគាត់ទៅខ្ញុំនិយាយអត់ស្ដាប់អត់តាមចាគាត់ដើរលេងគាត់មានពួកម៉ាក់ហើយពួកម៉ាក់ស្រីហ្នឹងដឹងទីគាត់ជ្រួលជ្រោះអត់ទេគាត់ដើរលេងជាមួយគ្នារាល់ថ្ងៃអញ្ចឹងហើយគេអត់តន់ជឿព្រះអង្គហើយខ្ញុំជឿតែប្រាប់គាត់ថាបើចង់ទំនាក់ទំនងគ្នាហើយរបួលគេទៅពហិទៅបានទទួលថ្វាយខ្លួនដល់ព្រះអង្គសិនណាចាកុំឲ្យឆ្លាញ់គ្នាទៅយើងអត់បានទទួលព្រះអង្គដូចនៅពិភពផ្សេងគ្នាអញ្ចឹងបើយើងរៀបការជាមួយគ្នាខ្ញុំពិបាកណាគឺចាខ្ញុំថាបើសិនកូនអត់ព្រមស្ដាប់ដៃបើកូនរៀបការអញ្ចឹងខ្ញុំចង់សួរលោកគ្រូថាបើគេរៀបការយ៉ាងម៉េចទៅខ្ញុំអាចទៅចូលរួមខាងគេឬយ៉ាងម៉េចប៉ុន្តែខ្ញុំដាច់ខាតតែមិនទៅទេលោកគ្រូបាទបាទបើគេរៀបការនៅក្នុងព្រះអង្គខ្ញុំអត់ទៅបានទេខ្ញុំប្រាប់កូនអញ្ចឹងថាកូនរៀបការតែឯងចុះបាទបើកូនអត់តាមម្ដាយបាទហើយមួយទៀតដល់ខ្ញុំនិយាយច្រើនគេខឹងខ្ញុំគេថាតែគេខឹងគេចង់ទៅបួសខ្ញុំថាបើកូនបួសបួសតែឯងទៅមិនអត់បានទៅជាព្រះអត់បានទៅក្រាបអត់បានជាបាយទៅឲ្យទេខ្ញុំប្រាប់គាត់ចឹងចឹងកូនអត់ជឿទេណាគាត់ជឿដែរតែគាត់បាក់ទឹកចិត្តណាគឺបាទជឿគាត់បានរៀនសកលដូចចឹងគាត់បាក់ទឹកចិត្តហើយខ្ញុំចេះលើកទឹកចិត្តថាបើចង់រៀនឲ្យកូនរៀនក៏រៀនទៅធ្វើការប្រដៅទៅរៀនប្រដៅទៅណាបាទគ
ចាហើយដល់ជាងគាត់ខឹងមិនចង់ថានិយាយត្រង់យ៉ាងមិនចង់ថានិយាយតាមបងប្អូននេះទេណាប៉ុន្តែនិយាយតាមត្រង់នោះគឺគេថាលោកគ្រូមិនជួយគេឲ្យបានរៀនសកលហ្នឹងថាលោកគ្រូនិយមបាក់ពួកគេខឹងអញ្ចឹងមកគេបាក់ទឹកចិត្តទៅគ្រូចាតែអញ្ចឹងខ្ញុំនិយាយនឹងគេអត់ស្ដាប់សោះសពថ្ងៃខ្ញុំពិបាកចិត្តខ្ញុំឡើងឈឺលើនេះខ្ញុំពិបាកចិត្តណាឈឺក្នុងខ្លួនផងហើយពឹងកូនអត់បានតែអញ្ចឹងពិបាកណាគ្រូនិយាយទៅគេសំដីកំហុសកំបែងសំដីអាក្រក់ដាក់ខ្ញុំមែនតើខ្ញុំឈឺក៏អត់ជួយមើលដែរតែសម្រាប់ឆ្នាំក៏មិនទិញឲ្យកោខ្យល់ក៏កោដាំឲ្យក៏អត់ដាំឲ្យដែរចឹងខ្ញុំបាក់ចិត្តមែនតើបាទហើយខ្ញុំធ្វើការទាំងឈឺចង់សម្រាកក៏សម្រាកមិនបានបើខ្ញុំនៅផ្ទះអត់មានអ្នកមើលអត់មានអ្នកជួយធ្វើម្ហូបហាឲ្យចឹងខ្ញុំជឿធ្វើទៅខ្ញុំបាក់នឹងខ្លួនពេកខ្ញុំថាខ្ញុំមកទៅថានៅព្រះអង្គបើកូនឈឺមឹងព្រះអង្គដកយកព្រលឹងទៅហ្មងទៅលោកគ្រូអានថាបើពិបាកអញ្ចឹងបើរស់នៅអត់មានអ្នកយល់ចិត្តកូនក៏អត់យល់ចិត្តម៉ែសោះបាទខ្ញុំពិបាកមែនតើលោកគ្រូតំលោកគ្រូនៅក្នុងអធិដ្ឋានអត់ទេនៅពេលហ្នឹងនេះជាកម្មវិធីស្ដារដួងចិត្តបងយើងកម្មវិធីនេះយើងចង់ជួយស្ដារនិងស្អាងទឹកចិត្តដូចជាអ្នកដែលកំពុងតែមានបញ្ហាដូចបងអញ្ចឹងដែរបាទគឺជាកម្មវិធីស្ដារដួងចិត្តបាទអញ្ចឹងអរគុណច្រើនចំពោះបងសមុទ្រដែលបានសួរជាសំណួរនេះហើយបងសមុទ្រគាត់នៅទីក្រុងភ្នំពេញមែនទេចានៅក្នុងភ្នំពេញគឺកំពុងធ្វើការកំពុងធ្វើការបាទនៅម្ដុំហ្នឹងកំពុងធ្វើការហ្នឹងបងនៅមុខជិះផ្សារផេនសលគាត់បាទហើយបើកវិទ្យុស្ដាប់នៅក្នុងកន្លែងធ្វើការហ្នឹងចាស្ដាប់វិទ្យុបណ្ដាទៅថ្ងៃនេះច្បាយអត់នៅបានខលចូលបាទបាទនៅវាបានចូលទេព្រោះពួកម៉ាក់គាត់មក3-4អ្នកទៀតបាទអរគុណច្រើនអញ្ចឹងបងសមុទ្រតែចាំលោកគ្រូសំណាងនឹងជួយផ្ដល់ជាគំនិតខ្លះនឹងឆ្លើយនៅសំណួររបស់អ្នកបងបាទបាទអរគុណច្រើនពីក្រោយជួបគ្នាទៀតហើយសូមប្រងប្រទានពរបាទបាទបាទអញ្ចឹងសូមអញ្ជើញលោកសំណាងបានជម្រាបបានឆ្លើយនៅសំណួរឲ្យគាត់ឆ្ងល់បាទសូមអញ្ជើញបាទយើងឃើញថាគ្រួសារគាត់មិនមែនជារឿងចម្លែកទេអ្នកដតីក៏គេជួបឧបសគ្គបញ្ហានឹងដែរណាការបដៅកូនអត់ស្ដាប់កូនមានការទូចចិត្តទូចថ្លើមវាអាចជាកំហុសមិនមែនតែគាត់ម្នាក់ណាយើងស្ដាប់មើលទៅបាទមកពីខ្លួនឯងផងរៀនមិនបានជ្រៅជ្រះមិនបានចូលសកលណាបាទបាទបាទវាមានកត្តាច្រើនបាទទូចចិត្តតាំងពីគ្រូណាមិនឲ្យចូលសាលាហើយទូចចិត្តតាំងពីម្ដាយបាទជួនកាលជឿយេស៊ូពេកទៅណាបាទបាទហើយកូននេះក៏ឃើញថាស្ដាប់មើលទៅតែជឿខ្ចីទៅក៏បាក់ទឹកចិត្តទៅទៀតបាទបាទបាទអញ្ចឹងកតានេះឃើញថាវាមានកតាច្រើនយ៉ាងណាស់ដែលបណ្ដាលឲ្យកូនស្រីប្រកបកូនប្រុសប្រកបនេះគឺមានមិត្តភក្តិស្រីហើយគឺរហូតបណ្ដាលយើងអត់ដឹងថាដំណើរដើមតោងអាចទៅជារឿងប្រទេសផ្ដាស់អញ្ចឹងណារហូតដល់មានផែនការចង់រៀបការរៀបអីប៉ុន្តែថាបញ្ហាថាកូននេះគឺអត់ជំនឿរឿងមមទេសម្រាប់ចិត្តរហូតពីតែមួយខ្លះចង់ទៅបួសបើយើងស្ដាប់ទៅគាត់អត់មានជំហរដូចជាកំពុងតែវិលវល់ណាបាទអញ្ចឹងហើយតែម្ដាយគាត់រឿងមមដែរគាត់ថាបើគាត់ទៅបួសចោះប៉ុន្តែម្ដាយអត់ទៅអានេះខ្ញុំស្ដាប់យើងអាចសរុបមកកថាបាទ3យ៉ាងទី1តកតងនឹងប្រព័ន្ធជំនឿបាទជំនឿក្នុងគ្រួសារបាទដោយសារតែយើងឃើញថាបងស្រីគាត់ជឿព្រះអង្គយូរណាតាមស្ដាប់មើលទៅគាត់រឹងមាំតែកូនអត់រឹងមាំអញ្ចឹងរឿងជំនឿនេះมันអាចយ៉ាងណាជំនឿនរណាម្នាក់សង្គ្រោះនរណាម្នាក់បានទេបាទបាទអធិដ្ឋានបានប៉ុន្តែយើងមិនអាចបង្ខំនរណាម្នាក់ឲ្យព្រះធ្វើការលើអ្នកនឹងទេបាទពីព្រោះវាជាសេចក្តីសុចរិតបុគ្គលបើអ្នកនឹងយល់ពីព្រះស្គាល់ព្រះអ្នកនឹងផ្លាស់ប្ដូរជីវិតបាទយើងគ្រាន់តែមានសិទ្ធិអធិដ្ឋានទួងវរក្រែងគេថាសុំសេចក្តីមេត្តាករុណាដោយសារយើងប្រជាម្ចាស់ធ្វើការតែមិនមែនមានថាប្រជាម្ចាស់ធ្វើការនោះណាម្នាក់ដោយព្រោះណាដោយព្រោះយល់យើងនេះព្រះអង្គយល់មុខព្រះអង្គវិញអានេះត្រូវយល់កន្លែងហ្នឹងមិនមែនយើងប្រជាព្រះអង្គឲ្យព្រះអង្គធ្វើយើងទេអញ្ចឹងរឿងនេះកូនក៏មិនមែនមានថាយើងអាចគ្រប់គ្រងអារម្មណ៍វាបានដែរពីព្រោះអារម្មណ៍យើងគេកមើលទៅបងសមុទ្រក៏មិនគួរដាក់កំហុសលើខ្លួនឯងដែរពីព្រោះគាត់ជឿព្រះហើយបាទបាទតាមស្ដាប់កូននេះក៏គាត់ខ្សោយគាត់មិនបានយកចិត្តទុកដាក់រៀនសូត្រទាំងពីទូយើងមិនដឹងបាទប្រវត្តិគ្រួសារគាត់ក្រែងលោថាម្ដាយគាត់ទុកលំបាកពេកទៅរហូតដល់មិនបានផ្គត់ផ្គង់កូនចៅឲ្យបានគ្រប់គ្រាន់ណាកូនក៏មិនមានឱកាសរៀនសូត្រប៉ុន្តែកូនពេលហ្នឹងកូនក៏ត្រូវតែទទួលខុសត្រូវដែរបាទបាទមិនដឹងម្ដាយកាន់តែមានលទ្ធភាពគាត់អត់គ្រប់គ្រាន់តែកូនគួរតែដើរលេងឬក៏គួរតែជួយម្ដាយប្រឹងអានេះវាជាកំហុសរបស់កូនមួយណាបាទបាទរឿងមួយទៀតទៅទូចចិត្តគ្រូអាហ្នឹងក៏អត់ត្រូវដែរយើងជាអ្នកជឿព្រះកូនក៏ត្រូវតែបាយចិត្តអញ្ចឹងខ្ញុំលើកទឹកចិត្ត
ទៅបងសមុទ្រវិញណានេះមិនមែនជាកំហុសរបស់បងទេបាទរឿងទី1រឿងទី2បងត្រូវតែឈមហជានិច្ចរឿងរៀបការហ្នឹងហ្នឹងបើបងជាម្ដាយបងក៏មិនត្រូវសម្រាប់ប៉ុន្តែខ្ញុំនិយាយនេះរឿងក្តីស្រឡាញ់យើងមានប៉ុន្តែបើកូនសម្រេចចិត្តឲ្យកូនសម្រេចចិត្តក្នុងផ្លូវដែលកូនត្រូវប្រព្រឹត្តយើងមិនអាចបង្ខំទេកូនត្រូវតែដើរផ្លូវព្រះជាដាច់ខាតហើយកូនដើរលោកីមិនអាចត្រូវជាមួយម្ដាយសេចក្ដីចេតនាសេចក្ដីតនាសច្ចាម្ដាយនឹងកូននៅតែមានណាបាទពេលនៅរឿងព្រះយើងមិនអាចលៀបឡំបានទេព្រោះព្រះអង្គអត់ត្រូវគេថាសម្របសម្រួលអញ្ចឹងបានទេណាបាទយើងថ្វាយដល់ព្រះឲ្យគេដើរផ្លូវគេហើយរឿងការយើងក៏មិនអាចទៅលូតក្រាបសំពះតែសេចក្ដីតនាម្ដាយខ្លះគេថាកាត់ទឹកអត់បានកាត់ម្ដាយឲ្យកាត់អត់បានយើងក៏ទៅធ្វើខ្ញុំមានទស្សនៈពីម្ដាយខ្លះពេលហ្នឹងក៏ទៅហើយគឺមានគាត់ថាស្រឡាញ់កូនណាក៏ទៅតែករណីម្ដាយខ្លះគាត់ចង់ឲ្យកូនស្គាល់ពីតម្លៃថាគាត់ស្គាល់ព្រះប៉ុណ្ណាណាឲ្យកូនស្គាល់ដូច្នេះសូមឲ្យសូមអធិដ្ឋានរឿងហ្នឹងខ្ញុំមិនអាចបង្ខំថាគួរតែមិនទៅគួរតែគេណាទៅប៉ុន្តែបើស្ថិតលើសេចក្តីជំនឿបងបើសិនជាបងគាត់ថាការជំនឿនោះវាជាជំនឿសំខាន់ឲ្យកិត្តិយសព្រះផ្ដល់កិត្តិយសព្រះបាទបងក៏មិនទៅតែបើសិនជាបងទៅបងបើបងសម្រេចចិត្តថាអត់ទៅណាបាទបាទឲ្យគឺព្រះអង្គអ្នកធ្វើការវិញពីព្រោះយើងចង់បង្ហាញតែរឿងនេះវាខុសហើយតែយើងក៏មិនត្រូវដើរផ្លូវខុសជាមួយនឹងកូនទៀតដែរបាទបាទអានេះខ្ញុំនិយាយទស្សនៈមួយចំនួនគេមិនចូលចិត្តប៉ុន្តែខ្ញុំចង់ឲ្យបងយល់ថាចំហពីព្រោះយើងស្ដាប់ទៅកូនដើរផ្លូវនឹងរួចខ្លួនឯងរួចទៅហើយបាទបាទក្តីស្រឡាញ់ម្ដាយយើងនឹងរងចាំនៅពេលដែលកូនដឹងខុសហើយមករកម្ដាយឲ្យសេចក្តីស្រឡាញ់បាទតែយើងមិនត្រូវឲ្យសេចក្តីស្រឡាញ់នៅពេលដែលដឹងកូនខុសហើយយើងប្រព្រឹត្តខុសជាមួយកូននោះទេបាទបាទសូមអរគុណបាទអរគុណដល់លោកសំណាងដែលបានលើកទឹកចិត្តឲ្យឆ្លើយតបនៅសំណួរទៅដល់បងសមុទ្រហើយសង្ឃឹមថាបងនឹងអាចទទួលបានខ្លះហើយបើសិនជាយ៉ាងម៉េចយ៉ាងម៉ាបងអាចនឹងទូរស័ព្ទមកនៅការផ្សាយរបស់យើងជារៀងរាល់ថ្ងៃសុខរៀងរាល់ថ្ងៃប្រហោះបានម៉ោង4ដល់ម៉ោង5នាទីគឺនាទីស្ដាប់ដូចចិត្តដែលជួយផ្ដល់នៅកំណត់របស់ផ្សេងផ្សេងនៅពេលដែលប្រិយមិត្តមានការលំបាកចិត្តឬបញ្ហាផ្សេងផ្សេងដូចជាបងសមុទ្រអញ្ចឹងបាទបាទឥឡូវនេះសូមអនុញ្ញាតសម្រាប់បន្តិចហើយប្រិយមិត្តរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទនៅពេលដែលយើងចប់បទចម្រៀងនឹងចូលមកពិភាក្សាជាមួយគ្នាបន្តទៀតបាទខ្វះល្ងាចខ្វះព្រឹក
រភិតក្រំគ្រីគ្មានអ្វីសិលទាំងបាត់បាំងកាយាយាយប់ក្តៅរងាវេទនាសើបងសង្ខាររងរងទុក្ខាគ្រប់ដងហាស្មៃចាំងលើលើទឹកសនសាអើយដួងខែប្រែភ្លឺរស្មីចាំងលើលើទឹកសនសាព្រោះស្គាល់ព្រះគ្រីស្ទជាម្ចាស់ដងអាមឲ្យខ្ញុំបានផ្ដាំផ្ដាំយកត្រង់ជាទីពឹងជាទីលំនឹងផុតទុកភ័យក្នុងព្រះហើយខុសត្រង់ព្រះតែងគត់គង់មិនអោយខ្វះអ្វីអើយក្នុងព្រះហោះអើយត្រង់ព្រះតែងគត់គង់មិនអោយខ្វះអ្វីដូចរស់ក្បែរទឹកក្រោមលំត្រជ័យជីវិតមានន័យរស់មានតម្លៃក្លឹមសាទួងក្រយ៉ាងណាក៏មានក្នុងត្រង់ស្រឡាញ់បងចុះបងជាណែមេខុំរុកស្រស់ស្រឡាញ់បងចុះណែមិនខំទេថ្លៃហើយស្រីនាងមានរឿងអីក៏ហៅហៅមកអើយពួយពូនៅតែស្រស់មិនស្រស់ហ្នឹងឯងហើយវាមិនមែននិយាយមកក្មួយពួយនឹងអត់អាទួយគឿនពូទៅលេងទឹកនៅស្ពានចុងភូមិហ៎ហើយវាទៅប្រមាណអ្នកទៅក្មួយវាទៅជាមួយក្មេងៗគ្នាវាហ្នឹងពួកឯងមើលទឹកកំពុងឡើងផងហូរលឿនទៀតកូននេះវាអត់ដឹងអីសោះមកនេះពូទឹកកំពុងហូរឯងពួយទៀតហ៎ខ្លាំងផងនេះនាំពូទៅតោះតោះពូតាសូមការពារកូនចៅនារដូវទឹកឡើងវិទ្យុគ្រួសារជាសំឡេងនៃក្តីស្រឡាញ់នេះគឺជាការចាក់ផ្សាយឡើងវិញរបស់នេតិស្ដារដួងចិត្ត
ប្រិមត្តកំពុងស្ដាប់ការផ្សាយរបស់វិទ្យុគ្រួសារ FM 99.5 MHz នៅក្នុងនាទីស្ដារដូចចិត្តបាទយើងស្ដាប់ Sport មិនគួរឲ្យប្រុងប្រយ័ត្នណាព្រោះភ្លៀងឥឡូវធ្លាក់មកទៀតហើយមិនភ្លៀងមកទៀតហើយលោកសំណាងបាទខ្លាំងហើយមិញហ្នឹងមានផ្គរមានអីផងបាទអញ្ចឹងទឹកចំនួននៅតែមិនទាន់ស្រកទេបាទអញ្ចឹងឲ្យសូមឲ្យប្រិមត្តទាំងអស់ដែលបាទប្រយ័ត្នប្រយែងជាពិសេសលោកអ្នកបងប្អូនដែលរស់នៅតាមបណ្ដោយដងទន្លេមេគង្គទន្លេមេគង្គទន្លេបាសាក់ទន្លេសាបបាទសូមប្រុងប្រយ័ត្នមែនតើអំពីបញ្ហាកូនចៅនិងទ្រព្យសម្បត្តិដែលពុំតែជួបប្រទះនៅបញ្ហាទឹកចំនួននេះបាទអញ្ចឹងយើងនឹងបន្តការពិភាក្សាជាមួយគ្នាតទៅទៀតម៉ាល់មិញហ្នឹងបងសមុទ្រគាត់បានសួរអំពីបញ្ហារៀបការដែរអំពីកូនគាត់លោកសំណាងបាទអញ្ចឹងបើសិនជាគ្រួសារមួយណាឬក៏យុវជនយុវនារីមួយគូមានគំនិតចង់រៀបការតើគាត់ត្រូវមានព្រំដែនអ្វីខ្លះដើម្បីមិនឲ្យជាអន្ទាក់ដល់ទំនាក់ទំនងបាទបាទដែររឿងនេះជារឿងសំខាន់ណាស់ដោយសារសង្គមមួយកំពុងតែរីកចម្រើនគេហៅថា postmodern វាក្រោយគេថាសម័យទំនើបនីកម្មវាទំនើបពេកបែបគេថាសំបីតែទូរស័ព្ទមានបាទចង់ដាក់អីក៏បានណាបាទបាទនេះយើងត្រូវដឹងថាតើយើងអាចនឹងការពារខ្លួនយ៉ាងម៉េចឥឡូវនេះកំពុងតែភ្លៀងបាទជីវិតយើងទោះបីអត់មានភ្លៀងក្នុងរូបភាពទឹកភ្លៀងប៉ុន្តែវាព្យុះភ្លៀងក្នុងជីវិតបាទប៉ុន្តែប្រយ័ត្ននឹងលេចលងដែរបើសិនយើងអត់ប្រើឆ័ត្រយើងអត់មានអីដែរវានឹងទៅទឹកបាទអ្នកខ្លះគេប្រើថាដើរកាត់ភ្លៀងតែងតែទៅទឹកភ្លៀងអានទស្សនៈសម្រាប់អ្នកបុគ្គលនិយមមួយចំនួនយល់គឺថាយើងធ្វើអ្វីក៏ដោយប្រដែប្រដោយតាមគេទៅវាដូចតែគេដូចតែឯងហ្នឹងវាយូរឆាប់គង់តែប្រឡាក់អាហ្នឹងគេថាទស្សនៈបុគ្គលដើម្បីគ្រប់គ្រងប្រយោជន៍ដែលខ្លួនចង់បានបាទវាផ្ទុយទៅវិញចំពោះយើងអត់ចឹងទេបាទអ្នកខ្លះគាត់ថារៀបមុនរៀបការឃើញធ្វើទៅណាបាទបាទក្រោយតកណារៀបការហើយអាហ្នឹងវាអត់អីអាហ្នឹងឲ្យសំខាន់ការទូខុសត្រូវចឹងណាបាទបាទបាទប៉ុន្តែយើងត្រូវដឹងថាសុភាសភៅមួយល្បីបើនឹងខ្ញុំអត់បាច់និយាយប៉ុន្តែរសារតែរឿងសំខាន់គេឲ្យយើងដាក់ boundary គេថាព្រំដែននៅក្នុងការមុននឹងរៀបការត្រូវតែចាប់ផ្ដើមគិតថាតើព្រំដែននៅក្នុងទំនាក់ទំនងរបស់យើងត្រូវរៀនអីដូចការស្គាល់គ្នាការចាប់ផ្ដើមពង្រឹងចំណុចខ្សោយចំណុចខ្លាំងនឹងគ្នាហើយយើងត្រូវមានការទទួលស្គាល់ដូចខ្ញុំលើកចំណុចទាំង4ហ្នឹងស្គាល់ខ្លួនឯងស្គាល់ប្រពៃណីស្គាល់តម្លៃស្គាល់ការកំណត់ច្បាស់លាស់បាទនិងស្គាល់ចំណុចខ្លាំងចំណុចខ្សោយបាទអានេះជារឿងដែលយើងត្រូវតែប្រយ័ត្នប្រយែងប៉ុន្តែទន្ទឹមគ្នាត្រូវកសាងសមត្ថភាពលក្ខណៈសម្បត្តិដែរឲ្យច្បាស់លាស់រឿងហ្នឹងឯងយើងមិនត្រូវបដិបដោយខ្លួនជាងទេបើមិនដូច្នោះយើងកំពុងតែបណ្ដោយជីវិតយើងឲ្យទៅជាអីជាផ្គរជាភ្លៀងភ្លៀងហើយសម្រាប់ជីវិតរបស់យើងទោះបីជាយើងដឹងថាអូខេសេរីភាពយើងចង់ធ្វើសេរីចិត្តប៉ុន្តែលទ្ធផលចុងក្រោយយើងនឹងរៀនបាននឹងគ្រប់ទាំងភាពអវិជ្ជមាននៅក្នុងជីវិតបាទយើងមិនដែលដាក់ទុនអ្វីដែលល្អទេចឹងខ្លាយជាឪពុកខ្លាយជាម្ដាយយើងធ្វើជាបុគ្គលដែលគ្មានគេថាអីក្រមសីលធម៌នឹងនិយាយម៉ាត់យកអត់មានគ្រឹះអីសោះយើងឃើញជាក់ស្ដែងអ្នកខ្លះមកជីវិតគាត់អត់មានគិតរឿងថាធ្វើម៉េចត្រៀមឲ្យខ្លាយជាម្ដាយយើងល្អក៏គិតតែពីដើរលេងគេថាពីដូរមួយដូរទៅមួយថ្ងៃមុនខ្ញុំស្ដាប់វិសុអីនោះគាត់ថាបាទគាត់ថាឲ្យយុវជនគាត់ថាគាត់ប្រេងមិត្តទេយោគាត់ថាចេះគាត់សួរតែលើឲ្យខ្ញុំធ្វើម៉េចខ្ញុំស្គាល់ត្រឹមលើអាយុ16ឆ្នាំក៏បានស្គាល់ខ្លួនស្គាល់ប្រាណណាបាទស្រាប់3ខែក្រោយដូរទៀតឥឡូវវាទៅជារឿងធម្មតាបានស្គាល់មួយថ្ងៃក៏បានខ្លួនឥឡូវវាអត់មានអារម្មណ៍វាអត់មានថាអីជាអីគេភាពបរិសុទ្ធត្រូវរក្សាខ្លួនអញ្ចឹងសួរតែផ្ទាល់ធ្វើម៉េចអានឹងធ្វើម៉េចស្រាប់អ្នកខ្លះក៏ឲ្យយោបល់ថាអះឲ្យខ្លួនទៅឲ្យអ្នកដែលយើងឆ្លាញ់ទៅឲ្យទៅបើឲ្យតែយើងឆ្លាញ់វាអត់បានទេអារឿងទំនុស្សនៈនេះចំពោះយើងត្រូវមានប្រយ័ត្នប្រយែងរឿងហ្នឹងក្នុងគេថាថានឹងគុណតម្លៃគ្រីស្ទានយើងក៏ការពារអ្នកខ្លះយើងគិតថាព្រះអង្គសង្គ្រោះជួយលួសយើងឲ្យរួចពីបាបណាបណ្ដៃយើងបណ្ដែបណ្ដោយជីវិតអ្នកខ្លះដល់គ្រីស្ទានខ្លះសុំដើររញ៉ែបើអានឹងយាមម៉ាត់ហ្នឹងបាទដើរតែប្រខូចអានេះវាជារឿងដែលគ្រោះថ្នាក់សម្រាប់ជីវិតតែយើងត្រូវរៀបចំព្រំដែនឲ្យមានលក្ខណៈសម្បត្តិការហ្វឹកហាត់ជីវិតឲ្យបានត្រឹមត្រូវហើយត្រូវតែយើងស្រូបប្រយោជន៍ពីការទំនាក់ទំនងឲ្យបានឲ្យប្រជាម្ចាស់ជីវិតកណ្ដាលយ៉ាងម៉េចណែនេះជារឿងសំខាន់សម្រាប់ជីវិតយើងបាទអរគុណ
បាទអរគុណច្រើនដល់លោកសំណាងដែលបានជម្រាបជូនអំពីបញ្ហាដំណើរជីវិតក្នុងការរៀបចំអាពាហ៍ពិពាហ៍ឬក៏ការស្រឡាញ់គ្នាហើយជាពិសេសឲ្យមានការប្រុងប្រយ័ត្នមែនតើកុំឲ្យចេះតែបណ្ដោយទៅតាមដំណើរណាបាទអញ្ចឹងអូយើងនៅខាងក្រៅភ្លៀងខ្លាំងមែនតើលោកសំណាងបាទបាទចុះបើសិនជាមានមនុស្សម្នាក់ចង់នៅលីដែលមិនទាន់ចង់សម្រេចចិត្តរៀបការត្រៀមក្នុងការរៀបការតើវាជាសេរីភាពល្អឬក៏មិនល្អបើសិនជាមានម្នាក់សម្រាប់ចិត្តអញ្ចឹងណាលោកនៅក្នុងព្រំដែននេះក្នុងព្រះគម្ពីរនិយាយយ៉ាងច្បាស់ចំពោះទស្សនៈគ្រីបសក្រិនថូចំពោះ7ខ7ថាបើយើងចង់នៅលីវអូខេល្អបាទប៉ុន្តែយើងត្រូវដឹងព្រំដែនរបស់យើងយើងរស់នៅពេលដែលយើងគេហៅថាគ្មានចំណងទៀតទេយើងឈ្នះនៃអាចំណងអំពើបាបនៃខាងគេហៅរូបសាច់គេថារូបសាច់គឺថាយើងចង់ពពុះដឹងហើយព្រះបានបង្កើតយើងមករឿងភេទជារឿងទូទៅគេថាអាក្រក់ប៉ុន្តែជារឿងល្អដែលបុគ្គលពីរនាក់ត្រូវតែស្គាល់គ្នាអញ្ចឹងណាត្រូវតែរូបកាយតែមួយប៉ុន្តែនៅពេលដែលយើងឃើញថាអំពើបាបអហោចូលទៅបុគ្គលបានគេហៅថាបំបែកនៃចំណងមិត្តភាពតាមរយៈរឿងភេទហ្នឹងដែរព្រះអង្គបង្កើតប្រុសជាស្រីដើម្បីឲ្យមានទំនាក់ទំនងឲ្យយល់ពីថាតើខ្ញុំទៅអ្នកនងព្រះយ៉ាងម៉េចតាមរយៈទំនាក់ទំនងប្តីប្រពន្ធប៉ុន្តែនៅពេលដែលយើងបដិសេធបាបចូលយើងលែងស្គាល់អ្វីជាដើមចំនៃការទំនាក់ទំនងហើយដូច្នេះការរស់នៅលីវឬបុគ្គលម្នាក់សម្រាប់ចិត្តថានៅលីវវាជាល្អទេអត់មានរឿងអាក្រក់ទេដូចព្រះយេស៊ូវព្រះអង្គធ្វើបានតែព្រះអង្គមានទៅរៀបការឯណាមិនយ៉ាងហ៎ប៉ុន្តែត្រូវដឹងថានេះជាដើមចំឬក៏ជាមូលដ្ឋានគ្រឹះសំខាន់សម្រាប់ជីវិតយើងមិនដាច់បដោយជីវិតយើងទៅពិតតាមគេអ្នកខ្លះគេនៅលីវគេមានឱកាសដែលមានឱកាសប្រព្រឹត្តអ្វីដែលគេចង់សិនបាទបាទគាត់តែមិនទាន់យកប្រពន្ធដើរលីអស់សុបាយចិត្តសិនកុំឲ្យធៀបចំណងតែគ្រីបស័តទុយទៅវិញអត់អញ្ចឹងណាបាទបាទយើងចង់នៅលីមិនមែនមានឲ្យយើងសុបាយអស់ចិត្តសិនចាំយកប្រពន្ធអត់ទេយើងចង់នៅលីដើម្បីរៀនពីគុណតម្លៃថាតើយើងត្រៀមខ្លួនជីវិតម្នាក់ដែលប្រើជីវិតមិនឲ្យប្រតិបត្តិនៅរឿងកូនរឿងចៅរឿងប្តីប្រពន្ធអីចឹងណាតែយើងប្រើជីវិតយើងខំគេថាបដិញ្ញាពលីរូបកាយដែលយើងមាននេះថ្វាយដល់ព្រះយ៉ាងម៉េចនេះជាទស្សនៈដែលខុសបាទអញ្ចឹងបើយើងមិនយល់ទស្សនៈបែបនេះទេប៉ុន្តែធ្វើម៉េចដើម្បីយើងអាចស្គាល់បានយើងរៀនឧទាហរណ៍ថាឥឡូវគាត់តាំងចិត្តថាអត់រៀបការតែគាត់ធ្វើម៉េចគាត់អាចអានគម្ពីរវីរៈបុរសដែលនៅលីវច្រើនឧទាហរណ៍រឿងដេវរៈរឿងអីមួយចំនួននៅក្នុងតួអង្គនារីនារីណាបាទដែលគាត់មិនបានរៀបការអញ្ចឹងយើងឃើញថាអាចរៀនបានច្រើនពីបុគ្គលទាំងអស់ហ្នឹងដូចជាបុរសដូចគ្នាដែរតួអង្គព្រះយេស៊ូវគ្រប់គ្រាន់ដែលយើងរៀនណាដូចជាលោកពូលដែលគាត់សម្រេចចិត្តតែមិនចង់រៀបការតទៀតនេះជារឿងសំខាន់ដែរបានដើម្បីការពារកុំឲ្យជីវិតយើងបដែបដោយទៅតាមអារម្មណ៍ហើយយើងមិនដឹងថាមួយណាប្រកបនៃគ្រោះថ្នាក់បាទអរគុណបាទអរគុណច្រើនដល់លោកសំណាងដែលបានជួយជូនប្រិមិត្តជាពិសេសពីសេរីភាពនៃទំនាក់ទំនងដូចជារឿងថាសម្រាប់ចិត្តនៅលឺឬក៏សម្រាប់ចិត្តនឹងរៀបការនេះគឺជាសេរីភាពរបស់ផងយើងប៉ុន្តែបើយើងនិយាយទៅលោកជំនឿជូនឲ្យថាបំណងព្រះជាម្ចាស់ចង់ឲ្យមនុស្សទាំងអស់មានជាគ្រួសារឡើងដើម្បីឲ្យមានមនុស្សនៅពីពេញផែនដីយើងប៉ុន្តែវិភាកមិនសូវជាមានភាកច្រើនទេម្នាក់លោកសំណាងនេះដែរសម្រាប់ចិត្តនៅលីវណានៅលីវតិចណាតិចណានេះអាស្រ័យទៅលើសិទ្ធិសេរីភាពរបស់ផងគេបាទនៅពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែតហើយសូមប្រិមិត្តបានរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទបាទសូមជើញមានជីវិតថ្មី
ៅជួបមិត្តអ្នកនរណាគេបានដូរផ្លាស់ជីវិតខ្ញុំឲ្យមានរស្មីឲ្យមានដីសុខុមធ្វើឲ្យរូបខ្ញុំប្រែជាមនុស្សថ្មីតែអ្នកបងប្អូនប្រែជារាប់អានរឿងពីមុនប៉ុន្មានប្រែជាមានន័យពីដោយសារព្រះមកអង្គការបាត់ឡៃធ្វើឲ្យបីបីប្រែជាស្រស់ថ្លាជីវិតខ្ញុំលែងជួបទុក្ខកង្វល់ព្រះអង្គបានដល់ជីវិតអស្ចារ្យអរគុណព្រះអង្គព្រះអង្គការសត្រាដែលមាននាមថាព្រះយេស៊ូវគ្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុគ្រួសារ FM 99.5 MHz នៅក្នុងនាទីស្ដាប់ដូចចិត្តបាទដោយពេលវេលាយើងកាន់តែគៀកមកដល់ទីបញ្ចប់ហើយយើងសូមឲ្យលោកសំណាងបានជម្រាបជូនថាតើយើងធ្វើយ៉ាងម៉េចដើម្បីការពារមិនឲ្យជីវិតយើងមានការមានភាពអបលៈណាមានភាពអាក្រក់ដើម្បីឲ្យក្នុងការស្វែងរកសេរីភាពក្នុងទំនាក់ទំនងនេះតើយើងត្រូវធ្វើដូចម្តេចបាទជាការពិតនៅក្នុងទស្សនៈគ្រីបោសັດជាគ្រីស្ទានយើងឃើញថានៅក្នុងបទគម្ពីររិនធូលជំពូក7និយាយច្រើនថាតើយើងត្រូវរៀបចំជីវិតឲ្យស្គាល់ខ្លួនឯងស្គាល់តម្លៃពួកយើងដឹងហើយថាប្រជាម្ចាស់សាងយើងមានគុណតម្លៃច្បាស់លាស់នៅក្នុងគេថាគ្រីស្ទមូលដ្ឋានគ្រឹះនៃបទគម្ពីរព្រះអង្គព្រះអង្គបរៀនពីគ្រូសានៅលីវអីចឹងណាបាទបាទយើងអត់មានគេថា clean clone ឬក៏អត់មានគោលដៅគ្មានក៏គ្មានត្រូវទេព្រះអង្គបរៀនយ៉ាងច្បាស់ថាតើរៀបចំគ្រួសារយ៉ាងម៉េចព្រះអង្គបង្ហាញយើងយ៉ាងច្បាស់ដូច្នេះដើម្បីយើងអាចរៀបចំសេរីភាពបានទី1ស្គាល់ប្រភពនៃជីវិតថាយើងមកពីណាយើងទៅណាយើងមកពីព្រះតើឯព្រះហើយយើងកំពុងតែរៀបចំរស់នៅដើម្បីថ្វាយសេរីដល់ព្រះតាមរយៈតំណងបាទពីព្រោះព្រះអង្គបង្កើតគ្រួសារមុនបងគ្មានបំពងគ្មានបំណងឲ្យនរណាម្នាក់បាក់បាក់បែកគ្រួសារហើយទៅរកថ្មីឯងអាបាក់បែកគ្រួសារវាជាចំណងនៃការផ្ដាច់តំណែងតំណងបាទបងបកកើតគ្រួសារតំណែងអំណរនេះខ្ញុំនិយាយណាអញ្ចឹងមានដើម្បីការពារគ្រួសារឬក៏ខ្លួនឯងកិច្ចផុតពីភាពអបលៈតទៅខ្លួនតំណែងតំណងជាមួយព្រះរបស់យើងនៅលីវទើបព្រះជាម្ចាស់អាចការពារយើងបានហើយដោយសារឥឡូវព្រះយេស៊ូវទៅហើយមិនដឹងធ្វើម៉េចក៏ព្រះអង្គធានាព្រះមានបរិសុទ្ធដើម្បីគង់នៅជាមួយអញ្ចឹងដើម្បីកុំឲ្យយើងលែងទុកចិត្តព្រះអង្គនៅតែនៅជាមួយយើងតាមរយៈព្រះមានច្បាប់មួយគេថាបើភ្លើងឆេះប្រៃយោភ្លើងទៅបលុតបាទដូចគ្នាដែរបើយើងកឆេះឈួលពេកយះរិទ្ធានសូមឲ្យព្រះញាណរបស់ព្រះបលុតយើងណាជួយរងាប់នៅគេថាភ្លើងតណ្ហាហ្នឹងអាហ្នឹងហើយរឿងដែលសំខាន់មួយទៀតបញ្ញុគ្រួសារយើងដឹងហើយថាមានចំណងច្រើនណាស់ចំណងលុយចំណងអំណាចចំណងភេទដែលយើងអាចទៅផិតក្រៅពីគ្រួសារទៅយើងបាទប៉ុន្តែយើងធ្វើយ៉ាងម៉េចទប់ស្កាត់សូមឲ្យយើងផ្សារភ្ជាប់ជាមួយនឹងតំណែងតំណងគ្រួសារទី1គឺគុណតម្លៃនៅក្នុងជំនឿហើយជាមួយគ្នាយើងត្រូវដើរដូចជឿព្រះព្រះរៀបចំយ៉ាងម៉េចជឿអញ្ចឹងណាយើងមិនត្រូវភ្លាវទៅតាមលោកីទេបើមិនដូច្នោះយើងនាំវប្បធម៌លោកីចូលបំផ្លាញសង្គមគ្រួសារដែលព្រះអង្គសាងឡើងហើយហើយយើងត្រូវតែបន្តទំនាក់ទំនងនឹងពាក្យសម្ដីក្នុងគ្រួសារសម្ដីណាដែលអាចជួយលើកទឹកចិត្តបាទសម្ដីណាដែលអាចស្ដាងប្រពន្ធយើងគ្រួសារយើងប្ដីយើងកូនយើងឲ្យបានល្អប្រសើរឡើងដើម្បីកុំឲ្យគាត់បាក់ទឹកចិត្តប៉ុន្តែយើងនឹងរៀនមួយជីវិតនឹងក្នុងពួកពាក្យសម្ដីជាចំណងជាកាវដូចស្អិតរមួតដើម្បីឲ្យយើងមានសេរីភាពចេញពីគារភាពអបលៈនឹងដែរបាទនឹងជាអ្វីដែលខ្ញុំចង់ផ្ដាំផ្ញើហើយជាចុងក្រោយក៏សូមឲ្យប្រជាម្ចាស់ដូចជាព្រះនៅតែជាចំណុចកណ្ដាលមិនថាយើងនៅលីវមិនថាយើងត្រៀមរៀបការមិនថាយើងគ្រួសារហើយត្រៀមនឹងមានកូនមានចៅតែនេះសូមឲ្យយើងនៅតែបន្តឲ្យកុំបណ្ដែតបណ្ដោយជីវិតឲ្យភ្លេចអំពីមូលដ្ឋានគ្រឹះនៃបទគម្ពីររបស់ប្រជាម្ចាស់
ពីព្រោះថ្មីថ្មីឥឡូវគេមានការបង្វឹករៀនពីគ្រូសាស្ត្រច្រើនណាស់តាមរយៈផ្សព្វផ្សាយព័ត៌មានទូរទស្សន៍កាសែតរហូតដល់គ្រីស្ទានយើងមានវិទ្យុគ្រូសាស្ត្រដើម្បីពង្រឹងតម្លៃគ្រូសាស្ត្រឲ្យបានត្រឹមត្រូវឡើងវិញបាទសូមអរគុណបាទអរគុណច្រើនដល់លោកសំណាងដែលបានចំណាយពេលវេលារយៈពេល1ម៉ោងចូលរួមនៅក្នុងនីតិស្ដារដួងចិត្តនៃការផ្សាយរបស់វិទ្យុគ្រូសាស្ត្រ FM 99.5 MHz ហើយនៅចុងបញ្ចប់នេះតើលោកមានពាក្យពេចន៍អ្វីចង់បន្ថែមឬក៏ជាអនុសាសន៍ចុងក្រោយដែលតាក់ទងលើប្រធានបទរបស់ពួកយើងមុននឹងយើងឃ្លាតពីប្រិយមិត្តទៅបាទជាចុងក្រោយអ្វីដែលជាសេរីភាពដែលប្រជាម្ចាស់ចង់ឲ្យគឺជាការដាច់ចេញព្រះអង្គថារាប់យើងជាបរិសុទ្ធមានន័យថាបងមួយរាប់យើងជាសុចរិតយើងមានសេរីភាពពីអំពើបាបហើយប៉ុន្តែបរិសុទ្ធបងរាប់យើងអំពីគេថាវត្តមាននៃអំពើបាបដើម្បីឲ្យយើងអាចនឹងរស់នៅមានជ័យជំនះនៅលើអំពើបាបយើងមិនអាចបដិសេធអំពើបាបទៅតាមចំណងចិត្តយើងបានទេប៉ុន្តែព្រះមានបំណងផាតេនឹងលាងជម្រះយើងស្អាតពីមួយថ្ងៃទៅមួយថ្ងៃណាវត្តមានព្រះអង្គនៅជាមួយអញ្ចឹងបើយើងមានចិត្តឲ្យចេញមានគេថាមានជីវិតឲ្យសេរីភាពពីភាពអបលៈអ្វីដែលនាំឲ្យយើងគេថាកោបជុះភ្លៀងនៅក្នុងចិត្តយើងត្រូវតែបែរទៅរកព្រះស្គាល់ព្រះជាម្ចាស់ឲ្យបានច្បាស់ជាងមុនយើងចាប់បានទុកចិត្តព្រះអង្គអធិដ្ឋានសូមជំនួយព្រះព្រះជាម្ចាស់នឹងជាជំនួយដ៏អស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនដែរបាទសូមអរគុណអរគុណច្រើនហើយអរគុណដល់ប្រិយមិត្តដែលបានស្ដាប់ការផ្សាយរបស់យើងរយៈពេល1ម៉ោងហើយមុននឹងជម្រាបលាប្រិមិត្តខ្ញុំសូមរំលឹកឡើងម្ដងទៀតថាយើងឃើញថាទឹកចំនួននៅតែជួជន់លើផ្ទៃប្រទេសកម្ពុជាជាពិសេស14ខេត្តក្រុងដែលកំពុងតែជួបប្រទះនៅគ្រោះមហន្តរាយដោយទឹកចំនួននេះសូមអស់លោកអ្នកបងប្អូននិងប្រិមិត្តបានប្រុងប្រយ័ត្នការពារថែរក្សាជាពិសេសក្មេងតូចៗបងកូនចៅតូចៗដែលតែងតែទៅលេងនៅមាត់ទឹកឬទៅងូតទឹកនោះណាហើយសូមឲ្យព្រះជាម្ចាស់បានថែរក្សាការពារហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណចំពោះការស្ដាប់នៃការផ្សាយរបស់ផងយើងបាទ